ហើយរឿងលោកចៅចាត់គាត់បានសរសើរខ្ញុំចិត្តទូលាយអានឹងខ្ញុំមិនត្រឹមតែចិត្តទូលាយជាមួយសម្ព័ន្ធទេអ្នកណាក៏ខ្ញុំចិត្តទូលាយដែរដូចខ្ញុំចិត្តទូលាយបងសាំងតម្លៃសាំងហើយនឹងទទួលគ្រោះថ្នាក់ជំនួសជាបរិបទទុកឲ្យជាបរិបទបាននៅសភាមួយដើម្បីតែចែករវាងគ្នាប៉ុន្តែផ្ទុយទៅវិញឆ្លោះគ្នាទៅវិញហើយឥឡូវខ្ញុំសូមឆ្លើយជំនួសលោកអិតសុខាពីព្រោះខ្ញុំជាអ្នកសារព័ត៌មានហើយខ្ញុំជាអ្នកធ្វើបទសភាទៅអ្នកផ្សេងផ្សេងដែរនៅលោកចិត្តកុំច្រឡំអ្នកនយោបាយដែលគេសួរហើយគាត់ឆ្លើយពិតមិនពិតអានឹងប្រជាប្រដ្ឋអាចចាប់ឆ្លាក់បានប៉ិនចំពោះអ្នកសារព័ត៌មានដែលសួរសំណួរមួយមិនពិតថាគាត់មានគំនិតខូចដែលគាត់ចង់សួរទេជួនកាលគាត់និយាយអាខូចហ្នឹងដើម្បីឲ្យអាអ្នកនយោបាយហ្នឹងនិយាយមកតើគាត់គិតយ៉ាងម៉េចអានឹងខ្ញុំសូមទោសខ្ញុំសូមជំនាញជាប្រដ្ឋកុំឆោតលោកអសកាហើយអសកាគាត់ធ្វើទៅបុកលែមលែមលែមគាត់ចង់ឆ្លើយប៉ុន្តែខ្ញុំមិនបាច់ឆ្លើយទេយើងនៅនឹងជាអ្នកសម្របសម្រួលទៅខ្ញុំឆ្លើយវិញហើយខ្ញុំមានសិទ្ធិនឹងឆ្លើយហើយខ្ញុំមានសមត្ថភាពនឹងឆ្លើយខ្ញុំក៏អ្នកសារព័ត៌មានដែរអានេះជាសំណួរបើយើងមិនដាក់អានឹងទៅអ្នកនយោបាយអត់ចេញការពិតសង្ឃាបជាប្រាប់ទេអានេះជាខ្ជិលបាទសំខាន់សំខាន់ជាទូទៅជាតាក់មួយជាតាក់អានេះជាជាសន្តិបាយឯងឲ្យយល់កាត់ឡើយកុំកុំបន្តលោកអិនសខាអានេះបើសិនជាគាត់អត់សួរសំណួរអញ្ចឹងគាត់ចង់ដឹងខ្ញុំថាគាត់អញ្ចឹងគាត់ចង់ដឹងខ្ញុំថាគាត់ចង់ដឹងខ្ញុំថាខ្ញុំអញ្ចឹងមែនទេណាអញ្ចឹងអានេះខ្ញុំប្រើអាជីពរបស់ខ្ញុំសួរជាសំណួរដូច្នេះសិតអ្នកឆ្លើយវាធ្មិនជាអ្នកឆ្លើយគឺជាសិទ្ធិរបស់វាធ្មិនដូច្នេះខ្ញុំគាត់ថាយកជាយោបល់មតិមួយចំនួនវាមិនមែនទាំងអស់ទេមតិហ្នឹងគឺមានមួយចំនួនដែលខ្ញុំឮដូច្នេះខ្ញុំសួរទៅវាធ្មិនបើវាធ្មិនមានសិទ្ធិថាឆ្លើយថាតើបានត្រៀមខ្លួនរួចជាស្រេចហើយនៅទស្សនៈហ្នឹងពីព្រោះវាមិនអាចថាតម្រូវចិត្តសម្ព័ន្ធហ្នឹងតម្រូវចិត្តគ្រប់ទាំងអស់បានទេហើយខ្ញុំគាត់ថាចង់ដឹងបើឆ្លើយមិនឆ្លើយជាសិទ្ធិមិនបាច់ចាំសួរខ្ញុំបច្ចេកឆ្លាតទេប៉ុន្តែគាត់ថាខ្ញុំចង់សួរអញ្ចេះបើសិនជាបកកែបយលណាហើយជេរតែមនុស្សខូចណាម្លេះសំជាង10ឆ្នាំហើយត្រូវបាត់ទួលអាសនៈណាអានេះខ្ញុំនិយាយឲ្យវាច្បាស់ការទេអាហ្នឹងវាត្រូវចេះប៉ុន្តែសូមអញ្ជើញតទៀតបាទបាទឥឡូវខ្ញុំសូមឆ្លើយទៅលោកពិសិដ្ឋកណ្ដាលគាត់បាននិយាយទាញអារម្មណ៍ខ្ញុំថាលោកធានថាវាប្រាប់មិនល្ងងទេហើយអីលោកសៃសវណ្ណនិយាយប៉ះណាប៉ះណីហ្នឹងណាដូចថាលោកទៀនគឺថាមិនសូវយកចិត្តទុកដាក់លាក់នឹងលាក់នឹងនៃអញ្ចឹងណាខ្ញុំនិយាយខុសឆ្គងនឹងនៃសូមមេត្តាអនុគ្រោះលោកសៃសវណ្ណក៏ដូចជាលោកហួតក៏ដូចអ្នកផ្សេងទៀតដែរខ្ញុំគោរពសិទ្ធិទាំងអស់ហើយខ្ញុំធ្វើនឹងគឺសម្រាប់គណៈបកទាំងអស់ប៉ុន្តែបើសិនជាគណៈបកណាបច្ចេកមតិក្នុងកម្មវិធីខ្ញុំបកបរិការស្អប់ស្អួរនឹងខ្ញុំសូមដកឲ្យពីព្រោះខ្ញុំធ្វើនឹងដើម្បីឲ្យមានការរីចម្រើនហើយផ្ទុយទៅវិញបើមកលោកលាក់ក្នុងកម្មវិធីខ្ញុំនឹងខ្ញុំសូមទោសខ្ញុំសូមដកឲ្យព្រោះវាប៉ះពាល់ដល់កិត្តិយសកម្មវិធីជាពិសេសឈ្មោះវិសុទ្ធសោកមុំតែម្ដងហើយដូច្នេះខ្ញុំថាលោកសៃសវណ្ណដូចហួតគេមានសិទ្ធិនិយាយគេចង់និយាយអីនិយាយទៅដូចយើងអញ្ចឹងបើឪពុកម្ដាយយើងស្លាប់បងប្អូនយើងមានគ្រោះថ្នាក់ចរាចរណ៍ដល់ជីវិតមានអ្នកខ្លះគេកាន់ទុកតែមួយថ្ងៃគេផឹកស្រាសអស់ហើយខ្លះទៀតគេកាន់ទុកមួយខែហើយបើកាន់ទុកព្រះមហាក្សត្រថៃគេកាន់ទុករហូតដល់មួយឆ្នាំអ
អានឹងអាស្រ័យទៅលើម្នាក់ម្នាក់នឹងដែលគេមានទស្សនៈគេក៏មានអារម្មណ៍គេថាអញស្រឡាញ់ណាហើយមានអ្នកខ្លះទៀតបើឪពុកម្ដាយឬបងប្អូនឬមិត្តភក្តិដែលយើងស្រឡាញ់ខ្លាំងមែនទែនពេលយើងដឹងថាអ្នកនឹងគួរស្នាក់ចារចោមានអ្នកខ្លះទៀតចង់លូតទឹកស្លាប់ខ្លួនទៀតចង់ចូលក្តាមឈូសជាមួយទៀតហើយខ្ញុំសូមរំលឹកថាបើយើងកលែងទៅមើលទំនៀមទម្លាប់ស្រុកអារ៉ាប់នៅអេស៊ីបពេលណាច្បាយគេស្លាប់គឺអ្នកប្រមើគេនឹងសុខចិត្តស្លាប់ជាមួយតទៅទៀតដើម្បីសុំសង្ខេបតិចសុំមួយនាទីបានម៉ោងយើងចិត្តអស់ហើយហើយយើងនឹងជួបគ្នានៅពេលក្រោយទៀតបាទអញ្ចឹងខ្ញុំសូមអរគុណហើយខ្ញុំនឹងបន្តកម្មវិធីនេះជាមួយលោកសិក្ខាតទៅទៀតបើសិនជាយើងទាំងអស់គ្នានឹងសុខស្រួលគ្នាធ្វើកម្មវិធីមតិពិបាកនឹងកុំឲ្យកម្មវិធីកាប់គ្នាចាក់គ្នានិយាយប្រអប់បតាប់គ្នាហើយបើសិនជាយើងចូលរួមកសាងជាតិទាំងអស់គ្នាចាប់ផ្ដើមពីគំនិតហើយខ្ញុំជឿជាក់ថា2018យើងនឹងឈ្នះទៅតាមចាំតាក់របស់ពីប្រកបប្រកបណាខ្ញុំសូមអរគុណបាទអរគុណពូដោយសារម៉ោងយើងអស់ហើយដូច្នេះសូមបញ្ចប់ការសាកសួរទៅប៉ុណ្ណេះហើយសន្យាថាជួបគ្នានៅពេលក្រោយក្រោយទៀតហើយសូមអរគុណចំពោះអស់លោកអ្នកដែលបានតាមបានស្ដាប់តាំងពីដើមទីរហូតដល់ទីបញ្ចប់និងអរគុណចំពោះអស់លោកអ្នកដែលបានទូរស័ព្ទអញ្ជើញចូលរួមមកដូច្នេះខ្ញុំសូមអរគុណចំពោះអស់លោកដែលបានអញ្ជើញចូលរួមហើយខ្ញុំមកទីនេះគឺប្រើអាជីពជាអ្នកសារព័ត៌មានជាសំណួរសូត្រកាន់វិលគ្មិនហើយបើសិនជាអស់លោកអ្នកមិនចិត្តមិនទលាយទេគឺសួរមកខ្ញុំវិញអញ្ចឹងខ្ញុំមិនមានសិទ្ធិជួយឆ្លើយជម្រាបជូនអស់លោកអ្នកស្ដាប់ទេគ្រាន់តែសួរសំណួរនេះគឺហាក់ដូចជាលើកពីបងប្អូនមិត្តអ្នកស្ដាប់មួយដែលគាត់មិនពេញចិត្តយកមកសួរហើយតាក់ទងនឹងចំហើយទេនេះខ្ញុំគ្រាន់តែសួរទេហើយបើសិនជាបងប្អូនមានការខុសឆ្គងអីសូមអភ័យទោសបាទនៅពេលនេះសូមអរគុណសូមជម្រាបលាជួបគ្នាសាជាថ្មីនៅពេលក្រោយបាទអរគុណសូមជម្រាបលាអរគុណលោកអសិកា